ឯកឧត្តមមន្ត្រីឯកឧត្តមលោកកម្ពុជាអភិបាលរាជធានីខេត្តកន្លងមកនេះតែសារមិនទាន់មានសភាពការដល់កម្រិតធ្ងន់យើងពុំទាន់រៀបចំនៅវិធានការមួយដែលជាវិធានការចាំបាច់ចុងក្រោយនោះគឺករណីមរណភាពឬហៅថាការស្លាប់របស់អ្នកដែលមានជំងឺកូវីដបញ្ហាចោទឡើងថាតើយើងត្រូវបូជាឬយើងត្រូវកប់អំញមិញនេះខ្ញុំបានពិភាក្សាជាមួយអេដមមុនហេងគឺបានកំណត់យកវិធានការថាអ្នកដែលមានជំងឺកូវីដត្រូវតែធ្វើការបូជាចំណុចនេះគឺគេអាចយល់បានបើទោះបីថាទំនៀមទម្លាប់ជនជាតិខ្លះมันអាចធ្វើការបូជាក៏ដោយប៉ុន្តែករណីពិសេសសម្រាប់ជំងឺកូវីដនេះយើងត្រូវតែធ្វើការបូជាជាចាំបាច់ព្រោះយើងមិនមានដីដើម្បីដាក់កន្លែងនេះសពមួយកន្លែងនោះសពមួយនោះទេប្រទេសជាច្រើនបានប្រើប្រាស់ដីធ្លីកប់រហូតដល់2 3ជាន់នៃមនុស្សហើយដែលគ្មានក្រុមគ្រួសារទៅចូលរួមនោះបានទេសម្រាប់យើងប្រើប្រាស់វិធានការដុតវិធានការបូជាជាវិធានការដែលងាយស្រួលក្នុងការគ្រប់គ្រងសូមបញ្ជាក់ថាប្រទេសសិង្ហបុរីទោះបីថាទំនៀមទម្លាប់របស់ចិននៅសិង្ហបុរីត្រូវបានត្រូវកប់ប៉ុន្តែដោយសារប្រទេសសិង្ហបុរីមានដីតូចគឺមិនអនុញ្ញាតឲ្យមានការកប់នោះទេសូម្បីតែអតីតនាយករៃយករដ្ឋមន្ត្រីលីគង់យូរបស់សិង្ហបុរីដែលជាបីដាបង្កើតប្រទេសសិង្ហបុរីក៏នៅទៅត្រូវបានបូជានោះដែរព្រោះមិនមានដីកប់នោះទេយើងមិនមែនខ្វះដីកប់ទេក៏ប៉ុន្តែដើម្បីធានានៅវិធានការមួយសម្រាប់ការគ្រប់គ្រងដីធ្លីក៏ដូចជាកម្អោយមានការពៀសពេញជាមួយនឹងការដាក់សពនៅកន្លែងនេះបន្តិចកន្លែងនោះបន្តិចយើងត្រូវប្រើប្រាស់វិធីបូជាជាចាំបាច់ប្រហែលថ្ងៃមុននេះយើងបានប្រើចំពោះអ្នកជនជាតិចិនដែលបានស្លាប់នៅក្នុងព្រឹត្តិការណ៍មួយក៏បានធ្វើការបូជាដែរដោយសាលារាជធានីធ្វើការបូជាឥឡូវនេះសាលារាជធានីកំពុងតែសាងសង់នៅបច្ឆាសម្រាប់ការបូជានេះខ្ញុំស្នើឲ្យចាត់វិធានការនៅតាមបណ្ដាខេត្តនានាដើម្បីរៀបចំក្នុងករណីមានការស្លាប់នៅអ្នកដែលកើតជំងឺកូវីដត្រូវប្រើប្រាស់នៅបច្ឆាដែលមានស្រាប់ដើម្បីធ្វើការបូជាហើយជាក្នុងពេលជាមួយគ្នានេះក៏ត្រូវរៀបចំទីបច្ឆាមួយហើយបានសំរុំដើម្បីធ្វើការបូជានៅកន្លែងដែលមានការរៀបចំហើយបច្ឆានោះអាចថ្ងៃក្រោយក៏ត្រូវរៀបចំសម្រាប់ការបូជាប្រជាជនធម្មតាឡើងវិញក៏បានដើម្បីដោះស្រាយបញ្ហានេះខ្ញុំសូមស្នើឲ្យគ្រប់រាជធានីខេត្តធ្វើការឲ្យបានម៉ត់ចត់ហើយអាចនឹងឲ្យទៅឆ្ងាយពីប្រជាពលរដ្ឋបន្តិចនៅក្នុងការធ្វើបច្ឆានេះសម្រាប់ការដុតក្នុងករណីដែលមានការស្លាប់ដោយកូវីដ19សូមចាត់ចែងអនុវត្តទៅតាមវិធានការនេះនៅគ្រប់ទីកន្លែងកន្លងទៅយើងមិនបានគិតអំពីបញ្ហានេះនៅឡើយទេតែសារតែយើងឃើញថាស្ថានភាពវាមិនតន់ធ្ងន់ធ្ងរដល់កម្រិតមួយដែលត្រូវដល់វិធានការនៃការដោះស្រាយបញ្ហានេះប៉ុន្តែឥឡូវនេះយើងជឿថាមានប្រសើរជាងជឿថាអត់មានដើម្បីកុំឲ្យយើងបាត់មយកាមួយផ្នែកទៀតដោយសារច្បាប់សម្រាប់ការគ្រប់គ្រងជំងឺរីករាលដាលនៃកូវីដ-19និងជំងឺដទៃទៀត
ក៏មានចែងអំពីអនុក្រឹត្យលំអិតសុំស្នើឲ្យអាដាមមនហេងនិងសហការីអាដាមកើតរិទ្ធនិងសហការីដែលទទួលបន្ទុកតាក់តែងអនុក្រឹត្យពាក់ព័ន្ធជាមួយនឹងការចាត់វិធានការតាមផ្លូវអនុក្រឹត្យដែលច្បាប់ប្រគល់ឲ្យទៅលើភាពលម្អិតនៃវិធានការសុខាភិបាលក៏សូមចែងតាក់តងរៀបចំអនុក្រឹត្យមួយស្រីអំពីការបូជាសពនៃអ្នកដែលមានជំងឺ COVID-19 ផងដែរដោយបញ្ជាក់អំពីការកំណត់ចំនួនមនុស្សក្នុងការចូលរួមប្រទេសនានាគឺយើងឃើញហើយការប្រចាំតាមទូទាស់ពេលស្លាប់ក្រុមគ្រួសារមិនបានឃើញមុខទេគឺគេយកទៅកប់តែម្ដងយើងក៏ត្រូវតែកំណត់នៅវិធានការប្រមាណម៉ោងក្រោយពីការស្លាប់ត្រូវយកទៅបូជាព្រោះនេះគឺជាកិច្ចការជាវិធានការសុខាភិបាលដើម្បីជៀសវាងការឆ្លងរាលដាលតទៅទៀតតែសូមអាយដាមលោកជំទាវធ្វើការឲ្យបានម៉ត់ចត់ទៅលើបញ្ហានេះហើយបច្ឆានោះទៀតសោតថ្ងៃក្រោយក៏អាចប្រើប្រាស់ជាបច្ឆាសម្រាប់បូជាសពក្នុងចំណោមប្រជាជនយើងផងដែរដូច្នេះត្រូវជ្រើសរើសដីធ្លីសមរម្យប៉ុន្តែកុំឲ្យភាកជាមួយនឹងទីកន្លែងប្រជាជនពេកយើងនៅសល់ដីច្រើនមិនមែនតិចទេក៏ប៉ុន្តែយើងមិនអាចកត់ទេយើងនឹងធ្វើការបូជាហើយយើងបានឆឹងនោះដើម្បីបញ្ជូនទៅកាន់ក្រុមគ្រួសារគេប្រសិនបើគេនៅក្រៅប្រទេសហើយយើងបានយកធៀបនោះត្រឡប់មកវិញប្រសើរជាងការដែលគេមិនបានធៀបនេះជាចំណុចដែលខ្ញុំសូមជម្រាបជូននិងសូមនាំគ្នាអនុវត្តសូមអរគុណ។